been slain. Your team destroyed a turret. Legendary. Triple kill. Maniac. Savage. Your White team out. Destroyed a turret. សួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel Cambodia ST សារជាថ្មីម្ដងទៀតអូខេថ្ងៃនេះគឺខ្ញុំនឹងពន្យល់អ្នកទាំងអស់គ្នាអំពីវីដេអូ Fenny ម្ដងទៀតដោយសារតែឃើញមើលទៅពេលផុសវីដេអូ Fenny អញ្ចឹងមានអ្នកគាំទ្រច្រើនអញ្ចឹងក៏ធ្វើវីដេអូនឹងឡើងវិញម្ដងទៀតហើយសង្ឃឹមថាអ្នកទាំងអស់គ្នានឹងចូលចិត្ត So yeah guys ថ្ងៃហ្នឹងខ្ញុំពន្យល់អ្នកទាំងអស់គ្នាអំពីរបៀបបាញ់ខ្សែហើយនឹងការបាញ់នឹងទិសដៅរបស់វាអញ្ចឹងតែនៅក្នុងនេះគឺដាក់ជាលក្ខណៈថាមាន screenshot ឲ្យអ្នកទាំងអស់គ្នាអាច screenshot យកទៅទុកមើលនៅថ្ងៃក្រោយបានអញ្ចឹងយ៉ាចាំហៀនអ្នកទាំងអស់គ្នាឥឡូវខ្ញុំអស់ freestyle មួយសិន First blood wiped out អូខេឥឡូវខ្ញុំដាក់ bot នៅទីនេះដាក់ bot មួយសិនអូខេទូសិនដាឥឡូវយើងមើលយើងមើលថាបອດនៅទីណាឧទាហរណ៍ថាបើមនុស្សនៅទីណាយើងបាញ់ខ្សែទី1ទៅគិនចាំងខាងនេះសេនសូវ៉ាហ្គេមចាខ្សែទី2មកគិនចាំងខាងនេះអូខេឥឡូវយើងមើល screenshot ទាំងអស់គ្នាណាអាហ្វេនីគឺ director អញ្ចឹងយ៉ាហើយបន្តមកបើយើងហោះមកដល់គេអញ្ចឹងយើងទាញទៅវិញទៅមកអញ្ចឹងទៅអាយទាញទៅវិញទៅមកទៅព្រោះអីដវងយើងកុំលឿនយើងទាញមួយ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 អញ្ចឹងទៅតែពេលអ្នកនរអស់គ្នាលេងហ្វេនីយូរទៅនឹងយល់វិវាកាន់តែច្បាស់ជាងមុនទៀតអញ្ចឹងវីដេអូហ្នឹងខ្ញុំនិយាយពីច្រើនតែពីខ្សែទេយ៉ាឥឡូវយើងហោះពីកន្លែងហ្នឹងទៅលើដោយប្រើពីខ្សែអ្នកនរអស់គ្នាមើលម៉ាប់របស់ខ្ញុំដាក់ឲ្យទៅយ៉ាហើយបើសិនជាមានភាគច្រើន enemyគឺគេមក clear land ខាងលើហ្នឹងគេឈរកន្លែងហ្នឹងអញ្ចឹងបាទខ្ញុំឲ្យអ្នកនរអស់គ្នាដាក់ map មកតាមខ្ញុំទៅណាទៅយ៉ាឥឡូវយើងឧទាហរណ៍ហើយយើងហោះមកវិញសិនណងឲ្យពីខ្សែទៅហោះមកវិញគឺលឿនអញ្ចឹងយ៉ាឥឡូវយើងហោះទៅលើវិញសេនសូវ៉ាហ្គេមចាណៃសូហ្គេមចាណៃសូកោបាញ់ជ័យមែនណៃណារគ្នាហោះអញ្ចឹងទៅទៅវិញទៅមកទៅវិញទៅមកអញ្ចឹងទៅនៅពេលដែលមាន enemy នៅមុខយើងហើយឥឡូវយើងហោះទៅវិញលក្ខណៈបញ្ញាប់ទៅដូចថាគេមកចង់វាយ turret របស់យើងខាងមុខទៀតអញ្ចឹងយើងហោះមកវិញយ៉ាងលឿនហើយ3ខ្សែអ្នករគ្នារាប់ដូចខ្ញុំបាញ់ខ្សែ2ដងហើយបាញ់ខ្សែទី3ខ្សែទី1ទី2នេះយើងរាប់តែ1ហើយខ្សែទី3យើងរាប់លេខ2ចឹងមានតែ1 1 2ឥឡូវ4ខ្សែទៅបាប់1 2 3ដល់មកគ្នាមើលនៅក្នុងនោះមិញ4អញ្ចឹងបើយើងបញ្ញាក់បានយើង4ណាហើយខ្ញុំដាក់4ឲ្យចោះព្រោះអីភាកច្រើនខ្ញុំលេងអ្នកនរគ្នាចាំទស្សនានៅពេលដែលខ្ញុំលេងទៅឃើញ4ខ្សែខ្ញុំអត់សូវបាញ់3ខ្សែទេព្រោះអីវាយឺតពេក3ខ្សែហើយយើងហោះទៅ top land ម្ដង4ខ្សែដូចគ្នាយ៉ាតប៉ុណ្ណឹងទេមានអីច្រើនជាងនោះទេឥឡូវ bot land ម្ដងសេនសូវ៉ាហ្គេមじゃないぞយ៉ាងណានេះពេលខ្លះយើងមិនមែនបាញ់តែដូចខ្ញុំអញ្ចឹងណាពេលខ្លះយើងចេះកែច្នៃខ្សែអីខ្លួនឯងខ្លះទៅអូខេ3ខ្សែទៅកដាឡែន mid land ណាយើងហោះទៅវិញទៅមកទៅវិញទៅមកអញ្ចឹងទៅហើយបាច់ចាំផងធ្វើឲ្យលឿនដូចគេតិចហើយខ្ញុំក៏មិនសូវជាចេះលេងពេលនេះដែរណាតែខ្ញុំព្យាយាមបញ្យល់អ្នកនរគ្នាតាមដែលអ្វីដែលខ្ញុំធ្លាប់ដឹងអញ្ចឹងណាយ៉ាឥឡូវយើង freestyle 3ខ្សែហ្គេមじゃないぞហ្គេម1 2 3 so yeah
lấy đập xài tạm phải tới tí nâng tới đó một lần bóng kế mình phở đó đập xài tại nhóm phở xài khởi khởi chẳng việc ớt đập xài ok à lấy bây xài ui tôi hoa thả bởi kia nó buôn nó khẳng smile khẳng năng hình chẳng nha hiện bánh xài tí môi mà ní ok rồi xài tí pí tư chanh khẳng ní xài tí bấy tư chanh khẳng một khẳng ní rồi nha lời start ngọt nha mũi tí bấy rồi này bởi dân hoa cạch chẳng hóa dân kiên tui bên tư mau mắm rồi xa ta ní bọt lửa tiếp và tiếp bê chân gọi nó hoa phát và ngọt ra ok ở lời nè đọc nha tui xin là ca lên bởi nhóm bằng tới hồi nè không nâng nhóm có bàn đại chìa hãy thầm bởi nhóm hay nâng ở emblem đại hồi nè ở nè đọc nha mơ tình nền ca lên nâng ca là lên bị đồ bốn dân thử tên ấy hay dân thử phơ ấy chẳng nè yeah so enjoy my video guys see you later. They come and go.
sounds mean means nothing to me if I can't share it with you. Walking through all the dust, memories and frame a past we simply let be. But I don't close the door, waiting the chance for one will be back again. You make me feel so crazy, still in love with you. You make me feel amazing when I'm next to you. You make me feel so crazy, my heart breaks for you. Can't help but know that I'm still in love with you. You make me feel so does perfect even mean? Is there even such a thing? Ooh, ooh. Can we switch up all the rules and imagine a utopia? Well, darling, I'm just so fed up with these expectations. They keep weighing me down. My heart is begging me to get the hell out. Perfect.